បាទសួស្តីបងប្អូនថ្ងៃនេះខ្ញុំមកលើកអំពីអត្ថប្រយោជន៍របស់ជីត្រចៀកជ្រូកនេះមួយមុខទៀតសម្រាប់ព្យាបាលបងប្អូនណាដែលមានអាការៈហឹងត្រចៀកបាទចេញខ្យល់វើវើតាមត្រចៀកហ្នឹងបាទហើយមួយទៀតបងប្អូនណាដែលមានបាទកើតអំបៅអំបែកខ្ទុះក្នុងត្រចៀកហ្នឹងបងប្អូនអាចសាកបានណាបងប្អូនណាបាទអានេះពូកែមែនបងប្អូននេះគឺជាត្រចៀកជ្រូកហ្នឹងតែមួយមុខទេណាបងប្អូនណាបាទ ហើយវិធីធ្វើគឺបងប្អូនបេះវាមួយសន្លឹកមកបងប្អូនណាបាទបេះវាមួយសន្លឹកចេះមករួចហើយបងប្អូនយកទៅលាងទឹកឲ្យស្អាតណាហើយបងប្អូនយកសំឡីឬក៏អាប្រដាប់ត្បាល់ត្រចៀកហ្នឹងបងប្អូនយកមកបាទយកមកហើយបងប្អូនឆ្លីអានេះក៏បានបងប្អូនកិនក៏បានអីក៏បានណាកិនចេះមកដូចខ្ញុំមកហើយបងប្អូនច្បាច់វាយកទឹកដាក់នៅក្នុងអាសលីត្បាល់ត្រចៀកហ្នឹងរួចហើយបងប្អូនយកទៅត្បាល់ណាបងប្អូនណាបាទយកទៅត្បាល់នៅក្នុងត្រចៀកយើងដែលមានអាការៈបាទហឹងត្រចៀកចេញខ្យល់វើវើបាទហៅតលិចទៅកើតហ្នឹងអាហ្នឹងបងប្អូនអាចសាកបានបាទរមាស់ត្រចៀកអីហ្នឹងបងប្អូនអាចប្រើបានណាបងប្អូនបាទអធិស្ឋានខ្ញុំនិយាយទៅរឿងជាប់មាត់បន្តិចអឺវិធីត្បាល់អំបៅអំបែកក៏ដូចគ្នាបងប្អូនណាបាទវិធីប្រើគឺដូចគ្នាណាបងប្អូនណាបាទអានេះវាមានអត្ថប្រយោជន៍មែនតើបងប្អូនច្បាច់ឆ្លីវាចឹងមកនេះឆ្លីវាចឹងហើយវាចេញទឹកឃើញទេគាត់ខ្ញុំច្បាច់ចេះក៏វាចេញទឹកមកហួរឃើញបងប្អូនទេហើយបងប្អូនដាក់នៅក្នុងសលៃហើយបងប្អូនយកទៅត្បាល់ទៅមិនថាបងប្អូនលមាស់ប្រមាណប្រមាណថ្ងៃប្រមាណអាទិត្យក៏ដោយបងប្អូនណាដាក់ទៅនៅធានាជាឲ្យណាបងប្អូនណាបាទនេះឃើញទឹកវាបាទបាទវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនបើគិតថាមានប្រយោជន៍បងប្អូនជួយផ្សព្វផ្សាយឲ្យបងប្អូនយើងដទៃទៀតគាត់បានដឹងគាត់បានជ្រាបផងណាបងប្អូនណាបាទអត្ថប្រយោជន៍អំពីបាទជីត្រចៀកជ្រូកនៅខាងអឺតំបន់ស្រុកយើងអ្នកខ្លះគេហៅជីអឺត្រចៀកថ្មាត្រចៀកអីអាហ្នឹងតាមតំបន់ដែលថាបងប្អូនយើងហៅប៉ុន្តែនៅតាមអឺនៅតាមអឺមួយចំនួនគេហៅជីត្រចៀកជ្រូកដល់បងប្អូនណាបាទអរគុណច្រើនវីដេអូមាន